con trâu ca trúng trâu ca prê ông xuống prê trúng bông hai lời con phong con chong scol trúng chong scol prê ông prú prê trúng គឺជាព្រះសង្ឃគ្រូគ្រូនៅរាល់ថ្ងៃតែជួបទុក្ខភ័យលំបាកពីក្រៃគ្មានអ្វីនឹងចងគ្រូនៅតែអរព្រះគុណដល់ព្រះអង្គម្ចាស់បានប្រដូផ្លាំងលំបានខ្លោជីព្រៀងពូអព្រះអង្គអើយត្រង់អចាគូនដេញផត្រង់តែលើផ្លាយគូនអព្រះអង្គអើយគូនស្រឡាញ់ព្រះអង្គ